្បីមានសុខភាពល្អយើងត្រូវចេះសម្អាតកាយឲ្យបានស្អាតហើយបើយើងនៅផ្ទះសំបែងក៏យើងត្រូវបោសសម្អាតផ្ទះសំបែងយើងឲ្យបានស្អាតដែរទើបវាមានសេរីសុខស្ដីយ៉ាងជីវិតរបស់យើងចិត្តរបស់យើងក៏ត្រូវការសម្អាតដែរទើបចិត្តហ្នឹងវាមានសេរីសុខស្ដីអញ្ចឹងវិធីសាស្ត្រសម្អាតចិត្តហ្នឹងវាមានច្រើនរបៀបតាំងពីតិចរហូតដល់ច្រើនទៅតាំងពីដេញកំចាត់អាភាពកំណាញ់តាមរយៈការចេះជួយសង្គ្រោះការតាមរយៈការផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃហ្នឹងមានរបស់របរអីអាចចែករំលែកឲ្យអ្នកដទៃបានសុខដោយសារយើងក៏យើងជួយចែករំលែកទៅពីព្រោះអាកំណាញ់ហ្នឹងជាមេរោគជាគ្រឿងសៅមងជាសម្រាមនៅក្នុងចិត្តហើយតាមរយៈការរក្សាសិលរក្សាសិលហ្នឹងគឺថាការចម្រើននៅមេត្តាផ្ដល់សេចក្តីសុខដល់អ្នកដទៃមិនសម្លាប់មិនបៀតបៀនមិនលួចមិនឆក់មិនផ្លន់ប្រមិនលួចកូនប្រពន្ធអ្នកដទៃមិនកុហកបោកប្រាស់អ្នកដទៃឯងគឺថាចិត្តនឹងព្យាយាមយើងនឹងព្យាយាមសម្អាតចិត្តនឹងតាមរយៈការផ្ដល់សេចក្តីស្រឡាញ់ឃើញអ្នកដទៃនឹងចង់យើងក៏ចង់បានសុខគេក៏ចង់បានសុខគេក៏ចង់ថែរក្សាទ្រព្យសម្បត្តិគេយើងក៏ចង់ថែរក្សាទ្រព្យសម្បត្តិយើងគេស្រឡាញ់ប្រពន្ធកូនគេយើងក៏ស្រឡាញ់ប្រពន្ធកូនយើងអញ្ចឹងយើងអត់ធ្វើអំពើអីអាក្រក់បៀតបៀនអ្នកដទៃទេយើងប្រៀបធៀបបំណងរបស់យើងទៅអ្នកដទៃអញ្ចឹងរហូតដល់ការសម្អាតចិត្តខ្ពស់ជាងនឹងគឺការព្យាយាមចម្រើននៅសតិបញ្ញាស្មារតីមានមេត្តាករុណាមិនចាប់កំហុសមិនមួម៉ៅមិនក្តៅក្រហាយមានខន្តីមានអត់ធន់មានសតិស្មារតីគ្រប់គ្រាន់ហើយមានការចម្រើនសមាធិតាំងចិត្តឲ្យស្ងប់ដើម្បីកុំឲ្យចិត្តហ្នឹងវារវើរវាយច្រើនមនុស្សយើងកើតទុក្ខច្រើនហ្នឹងដោយសារយើងល្វើល្វាយច្រើនពេកគិតតែប្រេះតែប្រដាស់គិតរឿងចំណែនគេស្អប់គេគិតរឿងនេះរឿងនោះគិតស្ដាយក្រោយគិតរឿងបារម្ភពេករឿងដែលមិនទាន់មកដល់អញ្ចឹងចិត្តហ្នឹងវាស្មុគស្មាញច្រើនអញ្ចឹងដើម្បីឲ្យចិត្តហ្នឹងបានស្ងប់ដើម្បីយើងបោសសម្អាតអាសម្រាមនៅក្នុងចិត្តហ្នឹងតោះយើងចេះធ្វើសមាធិបដោតចិត្តឲ្យនឹងទៅលើអ្វីមួយអញ្ចឹងទៅទៅលើទាំងហើមចេញទាំងហើមចូលទៅលើការផ្សាយមេត្តាចិត្តអញ្ចឹងចិត្តហ្នឹងវាបដោតទៅលើរឿងមួយឯងអញ្ចឹងចិត្តហ្នឹងវានឹងវាអត់អាសេមសាមច្រើនទេហើយរហូតដល់មានបញ្ញាចេះទទួលស្គាល់ការពិតនៃជីវិតរឿងល្អរឿងអាក្រក់កើតឡើងក្នុងជីវិតយើងមិនសូវជាកើតទុកខ្លាំងឯងពីព្រោះយើងដឹងថាជីវិតហ្នឹងវាមានរឿងល្អខ្លះឬមិនល្អខ្លះអញ្ចឹងជារឿងធម្មតាអញ្ចឹងវិធីសាស្ត្រការសម្អាតចិត្តហ្នឹងវាមានច្រើនរបៀបណាវាយើងអាចទៅសែបគប់អ្នកដែលមានគុណធម៌ហ្នឹងយើងក៏អាចឆ្លងគុណធម៌ដែរហើយយើងស្ដាប់ទៅយើងយកមកពិចារណាហើយយើងយកមកប្រតិបត្តិតាមរយៈការធ្វើចេះបរិច្ចាគជួយសង្គ្រោះលះបង់អាការកំណាញ់នឹងការតាមរយៈការរក្សាសិលផ្ដល់សេចក្តីសុខដល់អ្នកដទៃហើយនឹងការរីកតាមរយៈការចម្រើនសមាធិនិងបញ្ញាដែលដេញសារជាតិអកអក្រក់ជាតិពុលពីក្នុងចិត្តទៅយើងបានសេចក្តីសុខច្រើនណាស់អរគុណច្រើនតែដើម្បីបានសុខក្នុងជីវិតហ្នឹងវាត្រូវការទាំងសុខផ្លូវកាយត្រូវការទាំងសុខផ្លូវចិត្តបើកាយហ្នឹងវាមានលុយមានកាក់មានទ្រព្យសម្បត្តិអីល្មមសមរស់ហើយប៉ុន
ប៉ុន្តែចិត្តហ្នឹងវាមូម៉ៅក្តៅក្រហាយស្មុគស្មាញហ្នឹងក៏វាមិនបានសុខដែរប៉ុន្តែផ្ទុយទៅវិញបើក្រពបាកវេទនារហូតតែបាយហូបមិនបានកូនឈឺអត់មានលុយទៅពេទ្យក៏មិនដឹងរសុខផ្លូវចិត្តមិនកើតដែរអញ្ចឹងវាទាល់តែផ្សំគ្នារលួយរកកផ្ទះសំបែងលួយលមមសម្រាប់រស់ហើយទន្ទឹមនឹងនឹងត្រូវសន្សំនៅទ្រព្យសម្បត្តិខាងក្នុងជាជំរកខាងផ្លូវចិត្តវិញឧទាហរណ៍ថាមានចិត្តមេត្តាករុណាសន្តោសប្រោះប្រណីអត់ឱនយោគយល់មិនចំណែនមិនគុំមិនគួនទេគឺថាចិត្តនឹងត្រជាក់ល្អមិនសំទុកដាក់ខ្លួនមិនសំរឿងទេរឿងណាដែលវាស្មុគស្មាញហួសទៅហើយរឿងមិនសូវល្អហ្នឹងក៏បោះចោលវាទៅចូលក្នុងធុងសំរាមទៅរឿងណាវាមិនទាន់មកដល់ហ្នឹងក៏កុំបកើតខ្មោចព្រាយវិសាចមកបន្លាចចិត្តខ្លួនឯងដែរអឺហើយរៀនទទួលស្គាល់ការពិតក្នុងជីវិតហ្នឹងទៅរឿងល្អក្តីរឿងមិនល្អក្តីកើតឡើងក៏ព្រមទទួលដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពដោះបានប៉ុណ្ណាយើងយកប៉ុណ្ណឹងទៅអាហ្នឹងយើងមានសេចក្តីសុខតាមផ្លូវចិត្តដែរមានបញ្ញាមានសតិស្មារតីតាមដានចិត្តហ្នឹងកុំឲ្យចិត្តហ្នឹងវារវើរវាយស្មុគស្មាញពេកចិត្តហ្នឹងវាឧបមាដូចថាសន្តិសុខនៅមុខផ្ទះហ្នឹងមុននឹងឲ្យភ្ញៀវចូលផ្ទះចូលក្នុងចិត្តរបស់យើងហ្នឹងឆែកមើលសិនភ្ញៀវហ្នឹងវាខូចទេវាចង់មកលួចប្លន់ទេគឺថាសន្តិសុខការពារចិត្តហ្នឹងគឺស្មារតីហ្នឹងមើលចិត្តអ្នកភ្ញៀវមកហ្នឹងអាស្មុគស្មាញអាខឹងអាចណែនអាស្អប់អាមួម៉ៅក្តៅក្រហាយហ្នឹងសិតតែភ្ញៀវខូចខូចវាមកបន្លំខ្លួនធ្វើបាបចិត្តរបស់យើងអញ្ចឹងពេលអានឹងមកដេញវាចេញហើយបើភ្ញៀវល្អញញឹមរស់រាយរាក់ទាក់ស្រឡាញ់រាប់អានអាណិតយោគយល់ជួយសង្គ្រោះអីស្ដាប់ធម៌ស្ដាប់អាមមានបញ្ញាស្មារតីអីហ្នឹងប្រមូលភ្ញៀវល្អល្អហ្នឹងមកទុកក្នុងចិត្តខ្សែពុបមិត្តល្អល្អទៅចិត្តរបស់យើងវាត្រជាក់តាមហ្នឹងអញ្ចឹងវាតលមានសុខផ្លូវកាយផងសុខផ្លូវចិត្តផងទើបជីវិតហ្នឹងវាមិនសូវមានទុកហើយបានសុខច្រើនបានត្រជាក់ទាំងយើងបានត្រជាក់ទាំងមនុស្សជុំវិញខ្លួនយើងអរគុណច្រើនមនុស្សភាគច្រើនណាថ្មាធ្លាប់ជួបនឹងតែងតែត្អូញថាពិបាកចិត្តណាស្មុគស្មាញណាស់តែជីវិតនឹងវាអញ្ចឹងវាមានរឿងត្រូវពិបាកចិត្តវាមានរឿងត្រូវស្មុគស្មាញប៉ុន្តែយើងអាចជ្រើសរើសបានបើទោះជារឿងនឹងកើតឡើងអាចធ្វើឲ្យយើងស្មុគស្មាញអាចធ្វើឲ្យយើងពិបាកចិត្តហើយថាធ្វើម៉េចដើម្បីកុំឲ្យស្មុគស្មាញកុំឲ្យពិបាកចិត្តពីព្រោះអាពិបាកនឹងមានន័យថាចិត្តនឹងវាឈឺយ៉ាងណាអាចិត្តនឹងពិបាកនឹងដោយសារវាមានមេរោគចិត្តមេរោគចិត្តនឹងវាមានលវើលវាយវាមានខឹងវាមានចំណែនវាមានស្អប់វាមានស្ដាយក្រោយវាមានភ័យវាមានព្រួយវាមានបារម្ភហើយវាច្បោកច្បល់ពេកបើឧទាហរណ៍ថាបើយើងហូបមកហូបច្បោកច្បល់ពេកក្រពះយើងក៏វាខូចដែរយ៉ាងណាចិត្តរបស់យើងតែយើងគិតច្បោកច្បល់ស្មុគស្មាញមិនដាច់ស្រេចសង្ស័យលិចកើតគិតមិនលុះណាដល់អញ្ចឹងវាវល់នៅនឹងភាសាឥឡូវហ្នឹងគេហៅវល់នៅនឹងចឹងវាតលថារឿងណាដែលវាហួសទៅហើយដោះលែងវាតាប្រលែងវាតាឲ្យវាទៅនៅអតីតកាលទៅហើយរឿងណាដែលវាមិនទាន់មកដល់ទេកុំទៅបង្កើតព្រាយបិសាចខ្មោចមកបន្លាចចិត្តខ្លួនឯងអីអានឹងរឿងមិនទាន់មកដល់ទេ
ប៉ុន្តែមិនមែនបានន័យថាយើងមិនរៀបចំគម្រោងសម្រាប់អនាគតទេយើងរៀបចំឲ្យត្រូវធ្វើនេះធ្វើនេះត្រូវបើក business នេះត្រូវជួបអ្នកនេះយើងរៀបចំពីថ្ងៃហ្នឹងទៅប៉ុន្តែបើថាទៅថ្ងៃមុខហ្នឹងវាមានរឿងអីផ្លាស់ប្ដូរទៅគឺយើងមិនຕົកសិចមិនប្របាក់ចិត្តនឹងរឿងដែលវាផ្លាស់ប្ដូរនឹងដែរធម្មតាធម្មជាតិវាត្រូវតែផ្លាស់ប្ដូរអញ្ចឹងអញ្ចឹងក្នុងបច្ចុប្បន្នណែរក្សាចិត្តឲ្យបានល្អកុំឲ្យច្នែនកុំឲ្យខឹងកុំឲ្យស្អប់ត្រូវឆ្កឹះអាមេរោគនឹងចេញទើបចិត្តនឹងវាមិនប្របាក់ទើបចិត្តនឹងវាមិនស្មុគស្មាញដកអាមេរោគច្នែនស្អប់ខឹងស្ដាយក្រោយស្មុគស្មាញនឹងដកវាចេញទៅដាក់ចូលមកវិញភាពស្រស់ស្រាយរស់រាយរាក់ទាក់ញញឹមផ្ដល់សេចក្តីសុខដល់អ្នកតន្ត្រីតិចតិជុំអត់មានចិត្តខឹងចិត្តច្នែនចិត្តស្អប់ឯងដាក់អាហ្នឹងចូលមកវិញទៅចិត្តហ្នឹងវាតិចហើយប៉ុន្តែមនុស្សយើងហ្នឹងវាល្ងងវាល្ងងទៅវាសំពីងសំពងអាស្មុកអាស្មាញហ្នឹងយកទៅតាមខ្លួនចេះតែស្រែកថាពិបាកណាស់ហើយថាមិនពិបាកបើយើងយកមេរោគពិបាកមកជាមួយយើងហ្នឹងអញ្ចឹងបន្តថាយើងព្យាយាមដកអាហ្នឹងចេញហើយដាក់អារឿងល្អល្អចូលគូក្បាលយើងនេះមែនជាធំសម្រាប់ដាក់រឿងស្មុកស្មាញឯងគូក្បាលហ្នឹងវាជាជើងពៀនមាសហ่ะហើយយើងគួរតែដាក់មាសដាក់ពេជ្រចេះបានត្រូវមិនគួរដាក់សម្រាមសម្រោចនៅលើគូក្បាលយើងចឹងឯងអាហ្នឹងទើបយើងមិនសូវមានទុកមិនសូវបាក់ចិត្តអរគុណច្រើនដើម្បីរស់នៅជាមួយគ្នាបានសុខធ្វើការជាមួយគ្នាបានល្អវាទាល់តែយើងចេះឲ្យតម្លៃគ្នាទៅវិញទៅមកមនុស្សវាមិនមែនត្រូវគ្រប់ដប់ទេវាមានកន្លែងខុសវាមានកន្លែងត្រូវប៉ុន្តែភាគច្រើនហ្នឹងមនុស្សយើងចូលចិត្តមើលត្រង់ចំណុចខុសឆ្គងរបស់អ្នកដតីហើយពេលអ្នកដតីធ្វើល្អហ្នឹងមិនសូវលើកទឹកចិត្តមិនសូវឲ្យតម្លៃទេហើយធម្មតាអញ្ចឹងតែប៉ុន្តែមើលខុសស្ដីឲ្យហើយនឹងជារឿងគួរថ្នាក់នៅក្នុងកន្លែងធ្វើការក្តីនៅក្នុងផ្ទះសបែងក្តីឬក៏នៅស្ថាប័នផ្សេងៗក្តីជាងទោះឡើយថាក្នុងនាមយើងជាមេក្នុងនាមយើងជាអ្នកធ្វើការងាររួមអាជីពបន្ទាប់ឡើយយើងព្យាយាមរកចំណុចណាដែលជាចំណុចល្អរបស់អ្នកដតីលើកមកជាការលើកទឹកចិត្តមិនមែនជាការបច្ច័យបច្ច័យដើម្បីបានប្រយោជន៍អីមួយឯអ្នកហ្នឹងពេលដឹងថាអូអញធ្វើនឹងល្អអញធ្វើនឹងមានប្រយោជន៍ប្រឹងពង្រឹងសមត្ថភាពធ្វើឲ្យល្អជាងមុនទៅទៀតអញ្ចឹងការងារហ្នឹងនឹងរីកចម្រើនហើយវាមានភាពសហការរួមរួមគ្នាល្អនៅក្នុងកន្លែងធ្វើការហ្នឹងប៉ុន្តែផ្ទុយទៅវិញបើឧទាហរណ៍ថាស្វែងរកតែចំណុចខ្សោយចាប់កំហុសគ្នាទៅវិញទៅមកហើយអ្នកណាដែលថាគ្មានកំហុសវាសិតតែមានកំហុសដល់ទៅយើងជាចិត្តចាប់កំហុសចឹងរស់នៅមួយគ្នាបានសក្ដិគ្រាលញញឹមតែមុខឯប៉ុណ្ណាក្រោយនឹងនិយាយដើមគ្នាស្អប់គុំគួនគ្នាហើយធ្វើម៉េចនឹងធ្វើការងារទៅបានរលូនតែបើម្នាក់ម្នាក់អង្គុយទៅចាប់កំហុសគ្នាចឹងហើយខ្លាចអ្នកដតីខ្លាចគេខាន់បើជាងខ្លួនតែហ្នឹងมันបានចម្រើនទេយើងក៏មិនបានសក់ការងារក៏មិនបានចម្រើនហើយស្ថាប័នហ្នឹងក៏មិនអាចអភិវឌ្ឍជឿនលឿនប្រទេសជាតិក៏មិនអាចទៅមុខដែរអនុមោទ